អរគុណសួស្តីអ្នកកំពុងទស្សនាវីដេអូទាំងអស់គ្នាថ្ងៃនេះមកចាប់ដើមជីវិតថ្មីជាលក្ខណៈខ្មោចលងទៀតហើយមិនដឹងថាមីនឹងវារៀបឆារបៀបម៉េចទេចាំមើលរៀបឆាអញភ័យកើតអត់ហេមួយថ្ងៃថាដូចដឹងមុនឯហ្នឹងមានស្អីត្រូវខ្លាចទៀតអេពេលខ្លាចយើងធ្វើឲ្យវាគួរឲ្យខ្លាចហើយកុំឲ្យគេដឹងមុនទៅអាហ្នឹងវាហៅថាអាយខ្ជូចាំថាអាយខ្ជូទៀតមែនណាប្រហាក់ប្រហែលនឹងដែរខ្ញុំនិយាយទៀតតែលេងអូភ័យគេហ្នឹងអាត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 ាអញសំដែងធ្វើខ្លាចឲ្យក៏បានដែរតើស្វាគមន៍អ្នកគ្នាមកកានរឿងខ្មោចតែមិនគួរឲ្យខ្លាចអូខេអូខេអូខេ serious serious អុយខ្ញុំតមកពីម៉ាញហើយចូលក្បាលរបងមើលមានដៃមិនពេញខ្លួនអុយពលមកណាស់វែងតែមវែងភូមិអស់ហើយហើយមានបាយអូមកណាស់រមមិនឃើញអ្វីសោះជួយខ្លួនសិតតែប្រៃមានឃើញតឡាវ៉ាហោក្លាក់ខ្លះដូចណាគេតំដាក់ហើយពិបាកដល់ហើយជីវិតជាស្ត្រីដើរក្នុងប្រៃតែម្នាក់ឯងគ្មានអ្នកណាគេមើលបើឃើញភូមិនៅក្បែរនេះមួយប្រហែលជាល្អអូយតបអីគេណាស់ភូមិមែនណាអូ my god ភូមិអូ my god ភូមិនិយាយដល់មកហាមដល់ហើយហើយជួងអញកាប់យកទៅផ្ទះសិនយកដាក់តាំងអូយហើយក្នុងខ្លួនឈើច្រើនមែនអងអើយហើយភូមិចម្លែកក៏ដូចមានអត់មាន villager មកក្បាលអញ្ចឹងមានក្រែតាតា villager នៅទីណា villager នៅទីណាអញចូលជាងថើអត់អូខេពងតដារកឈើផងឥឡូវបើកផ្ទះឃើញឈើផ្លែតប៉ັດជីមានសំណាងដល់ហើយម្យ៉ាងហេតុអីភូមិទូចម្លេះហងហាច់ភូមិគេមានតែប៉ុណ្្នឹងទេភូមិអញវាលតាន់ហងបញ្ញត្តិថតវីដេអូទេត្រូវកុំពិផាសតថៃនៅអង្គុយដាក់ដៃអាណាតដាក់ដៃកើតអញហៅថាថតសិនបាញ់ចាំជួយអើយមើលទៅខាងលើដូចជាឃើញភ្នំមើលទៅខាងលើម្ដងទៀតឃើញដូចជាពពកតែឡើងភ្នំដូចមិនទៅនេះធម្មតាខ្ញុំហោះទៅតែឥឡូវថ្ងៃនេះខ្ញុំគេឲ្យមានបែដងខ្ញុំហោះទៅមិនកើតទេគូឡើងទៅតាមណាទៅណោះណែអានេះឡើងតាមទៅតាមអើខុសទៅឡើងកើតលើហើយអូ my god ក្នុងឆាបមានក្របធញ្ញជាតិពណ៌សអានឹងក្របអីគេអឺឲ្យនឹងតលងអូខេតិចអានឹងធ្លាក់មកកិនបាក់កទៅហើយកាត់កាត់ទៅភូមិគេមានតែពីរផ្ទះនឹងឯងបច្ចុប្បន្នបាក់ច្ដានហើយសេចក្ដីងងសាច់មន់សាច់មន់ហើយមាន campfire ណាគេរៀបតាំងអញ្ចឹងហ៎ងាយវា campfire ខប់ចិត្តទេហើយហ៎អញក៏សិនទេអូខេ campfire ណាតាំងអញ្ចឹងទេមកពីក្រោមទៅលើមកពីក្រោមទៅលើមកពីលើទៅក្រោមសំខាន់មិនឃើញសាច់មន់ងាកទៅយកសាច់មន់សិនសាច់មន់មិនក៏អត់មានរោមអញ្ចឹងអាណាគេបោចរោមយុទ្ធណាអោះមន់ម្ដុំពីរដុំហ្នឹងមាន់មួយហ៎ចង់ញ៉ាំមាន់នៅកន្លែងចឹងចឹងប្រហែលជាឆ្កែចចកវាស៊ីមាន់បានឃើញមាន់ដែរម្ដងចឹងតែបើឆ្កែចចកចោះមកបានក៏គួរតែមានផ្លូវឡើងដែរមែនទេអុយឡើងបានហើយប៉ះជិះស្រួលឡើងមែនតើថ្ងៃរៀបឆាកមកអញឡើងស្រួលតិចតថីហ៎ហើយអញឡើងមកលើនៅទៅអីឡើងមកលើសិនមានចំហាយមានក្លិនអុយនៅខាងលើមានកន្លែងតាណាមទៀតថ្ងៃសង់ឆ្ងាយពីស្បុកពេញពេញមានស្បុកពេញពេញយកទៅធ្វើសតូចបានណានេះហ្គេមនេះនៅតែស៊ីផុយតែម្ដងស្អាប់ស្អាប់អីគេនៅគិនឃ្លៀកអញឃ្លៀករៀបរាល់អស់អូ my god ភូមិយើងពិតជាខ្ពស់ខ្លាំងមែនតែងហុយលឺអីនៅសាច់មន់មែនណា double kill double សាច់មន់តែហេតុអីមិនវាដាក់ដូចជាផ្លូវដូចដឹងថាយើងមកផ្លូវហ្នឹងតែនេះគឺជាអន្ទាក់មែនទេមិនដឹងថាសាច់រឿងទៅយ៉ាងម៉េចទៀតទេអីគួយខូចម្លងយកមកនេះញ៉ៃថើរបៀប review វិញតែហងមិនបាច់ធ្វើអីអាណាដើរនិយាយអីនេះឈួតទៅមែនទេអ្នកមើលគេធុញងាប់ហើយញ៉ៃថើរបៀប review ទីមេកម៉ាងក៏បានតែធ្វើទៅ
មីនោះដូចជាអ្នកនេះបានឃើញអញ្ចឹងថាយើងដើរមកអំផ្លែនេះយើងឃើញសាច់មន2នៅដើរតាមផ្លូវមិនដឹងថាអាណាគេដាក់ឲ្យយើងយកដើរតាមជាមួយវាទេហើយយើងឃើញថាផ្លូវ villager វានៅកោះតែកន្លែងនោះទេក៏ប៉ុន្តែផ្លូវតមកដល់កន្លែងនេះចេញមកលក្ខណៈធ្វើឲ្យយើងជាប់ធ្វើអន្ទាក់ធ្វើឲ្យយើងចូលទៅឲ្យវាធ្វើស៊ីយើងកើតអញ្ចឹងណាអ្នកនេះជាមួយនឹងការដើរទៅអាឡាក់ម្ដងទៀតយើងក៏ដឹងថាឥឡូវនេះយើងវិញផ្លូវហើយយើងដឹងថាយើងត្រូវទៅណាទេយើងចេះតែដើរទៅយើងមើលឆ្វេងមើលស្ដាំឃើញសត្វដាមឈើគ្មានឃើញផ្លូវដើរមួយវិញវងនិយាយទៅ position ក៏មិនបើ compass ក៏មិនមានហើយនិយាយថាផ្ទះខ្លួនឯងអត់ដឹងណាទេចេះដើរឡេអាឡូហើយមើលក្នុងខ្លួនសត្វដៃមិនដើរដៃមិននេះដែរក៏ប៉ុន្តែអត់មានអាក្រោះសំបីតែមួយអាក្រោះដៃក៏មានពាក់ដែរនោះគេចង់សួរថាតើនៅក្នុងរឿងនឹងតួអង្គខ្មោចគឺជាតួអង្គអាណាគេហើយយើងលេងមកមួយថ្ងៃមិនទាន់ឃើញខ្មោចទេមានថាឆ្ងល់ដូចឆ្ងល់ហើយកុំឲ្យវាខកខានទៅវេលាអ្នកគ្នាយូរធ្វើការបង្ហាញតួអង្គខ្មោចចេញមកតែម្ដងទៅអរសូមជម្រាបសួរឧបត្ថម្ភធម្មតាតួអង្គខ្មោចធ្វើសលេងធ្ងោដូចឆ្មាធ្លាក់ទឹកឡើយដោយសារតួអង្គខ្មោចរបស់យើងចេញមកតែសលេងទេយើងក៏ធ្វើការដាតួនៅក្នុងរឿងនឹងបន្តទៀតទៅដើម្បីដារោថាតួអង្គខ្មោចដែលលើតែសលេងនឹងមានរូបឆោមឡំពណ៌របៀបមិនខ្លះក៏លោចេញមកដូចធ្មប់ដូចថ្មឬក៏ដូចខ្មោចតែទៅយើងចាំមើលតអស់គ្នាពេលដែលអ្នកគ្នាឃើញថាខ្ញុំកំពុងតដាណែអ្នកគ្នាកុំធ្វើការធន់ដោយសោះខ្ញុំទៅធ្វើការបង្ហាញអ្នកគ្នាថានៅពេលដែលយើងដាយើងនឹងជួបខេមមួយដែលមានប្រហោងធំមែនតែនមិនធំប្រមាណទេប្រហោងប៉ិនរុនឲ្យយើងមមដែរទេក៏ប៉ុន្តែដល់ពេលខ្ញុំចូលទៅដល់ក្នុងនឹងទៅខ្ញុំឃើញថាវាយ៉ាងងាត់ក៏ប៉ុន្តែថយនៅក្នុងខ្លួនរបស់ខ្ញុំមាន64ប្រើតអស់មកដុំទេហើយមេព្រះអាទិត្យនេះក៏វាមិនតន់លិចដែរដែលថាតែយើងលេងមកមួយថ្ងៃនេះគឺយើងបិទកុំឲ្យព្រះអាទិត្យលិចនិយាយយើងញាក់សាហាវដល់ពេលដើរទៅខាងមុខតិចទៀតទៅយើងក៏បានឃើញថាយើងដើរអត់កិច្ចផុតពីព្រៃនឹងសាមមកវីដេអូនោះឃើញតែព្រៃនឹងឯងព្រៃដើមឈើ spruce នឹងគឺនៅក្នុងវីដេអូហ្នឹងគឺចង់បង្ហាញអ្នកឃើញថាអ្នកដែលលេងហ្នឹងគឺកំពុងតែធ្វើការដើរមកដើម្បីកាប់ដើមឈើហើយយកដើមឈើទៅផ្ទះដូចអ្នកនេះឃើញតាមពីដើមវីដេអូយកថានៅក្នុង inventory របស់គាត់គឺមានដើមឈើដល់ទៅ64ឈើច្រើន stake ក៏ប៉ុន្តែអត់មានកូនឈើទេអូអញ្ចឹងខ្លាំងណាស់នៅពេលនេះដែរគឺដើរចូលមកកាប់ព្រៃឈើទេក៏ប៉ុន្តែដើរមកដល់កណ្ដាលព្រៃតែម្ដងអាណាគេទៅកាប់ព្រៃឈើទៅដើរដល់កណ្ដាលព្រៃគេតែដើរតែជួបឈើនៅកន្លែងហ្នឹងគេកាប់កន្លែងហ្នឹងត្រូវអត់អ្នកគ្នានេះដើរលេងដើរមកដល់អាណាណៃហើយឡើយហ្នឹងគឺបានតែឃើញថាដើរមកដល់ឃើញខេវទៅប្រហោងប៉ុណ្ណាណៃនៅចង់លោតចុះបន្តិចអីបន្តិចចង់សម្លាប់ខ្លួនបន្តិចអីបន្តិចក៏មិនដឹងខ្ញុំតិចទៀតប្រហែលជាបដូរអាជីពមកអង្គុយធ្វើវីដេអូខ្មោចមកអង្គុយ review រឿងវីដេអូខ្មោចវិញព្រោះឲ្យពេលខ្លះអ្នកដែលធ្វើវីដេអូខ្មោចវាមានសម្ពាធអានមានកម្រិតអីចឹងអ្នកគ្នាធ្វើវីដេអូខ្មោចចេញមកវាមានកំហុសខុសឆ្គងច្រើនហៅធ្វើជាលក្ខណៈវីដេអូរីវ្យូដោយមេកាម៉ាញ៉ៃនិយាយគ្នាទៅតំពីការវ៉ាស់កម្ដៅវ៉ាស់ស្ទង់កម្ដៅវ៉ាស់សីតុណ្ហភាពវាទៅថាវីដេអូនៅក្នុងវីដេអូកំ pl ែងវីដេអូខ្មោចវីដេអូអីហ្នឹងវាមានកម្រិតក្នុងការកំ pl ែងនិងកម្រិតក្នុងការគួរឲ្យខ្លាចល្បិចខ្លះវាធ្វើរបៀបដូចជាវីដេអូ reaction វិញយូរទៅឡៃចង់ធ្វើតាដាតូដាអីហោះដើរមកម្ល៉េះទៅក៏គាត់ឃើញថាយើងដើរមកដល់កន្លែងពុំមាន pillager អាបកូលវាស្អីគេ tower ដល់ពេលយើងធម្មតានៅក្នុង tower វាច្បាស់ជាមានកន្លែងណាវាម្លាក់ពួកអាឡេពួក golem តែដល់ពេលដើរមកឆាច់ទៅឃើញមានក្បាលខ្មោចក្បាលអីអញ្ចឹងមិនដឹងថាគូភ្នាក់ឬក៏គូស្រែកអាអីចឹងហ្នឹងអ្នកគ្នាដល់ពេលយើងឃើញក្បាលខ្មោចយើងកំពុងតែឆ្ងល់ថានៅកន្លែង pillager មិនបានមានក្បាល villager ហើយអត់មានក្បាល villager សោះតើ pillager ជាអ្នកសម្រាប់ villager ឬក៏ណាគេអ្នកសម្រាប់ pillager នៅក្នុងសាច់រឿងគេហ្នឹងគឺខ្ញុំយកពី YouTube មកតែអ្នកគ្នាធម្មតាអ្នកគ្នាច្បាស់ជាបានដឹងហើយអញ្ចឹងខ្ញុំអត់បានទៅធ្វើខ្លួនឯងទេអ្វីដែលខ្ញុំធ្វើខ្លួនឯងគឺ video hermit cake របស់ខ្ញុំធម្មតានៅឯជាមួយនឹង video កំ pl ែងនៅក្នុង line short ក៏ប៉ុន្តែនៅក្នុង video នេះគឺខ្ញុំយកមកពី Ray Kalom Creepy Pasta អញ្ចឹងទៅខ្ញុំយកមកនិយាយពីបើធ្វើការ review អ្នកគ្នាមើលថាវាមានលក្ខណៈរបៀបមិនដូចអ្នកគ្នាឃើញមុននឹងអញ្ចឹងថាយើងដើរទៅដល់ឃើញនៅក្នុងត្រង់នីមួយៗគឺអត់មានអីទេដូចជាមានអ្នកណាគេវាយចេញហើយរត់ចេញអស់អញ្ចឹងណាដែលធម្មតានៅក្នុងត្រង់នឹងគឺវាច្រើនគឺត្រូវមាន Alley ជាមួយនឹង Golem ក៏ប៉ុន្តែដូចឃើញអញ្ចឹងថាដែកមុននឹងលិចកាប់ដីបាត់ហើយនៅអ្នកណាគេជន់ងាប់ទេនៅខាងក្នុងយើងមើលឃើញថាគឺគ្មានក្បាល Villager ទេគឺឃើញមានក្បាល Villager ពាសពេញនឹងទាំងទៅជាមួយនឹងការប្រើ Redstone ទៅដូចជារបៀបឈាមអីអញ្ចឹងណាអ្នកគ្នាដើរចូលមកខាងលើទៅយើងក៏បានឃើញថានៅខាងក្នុងដូចមានលក្ខណៈបាក់បែកឬមានអ្នកណាគេដុតអីអញ្ចឹងឬក៏ហាបុកធ្លុះអីអញ្ចឹងទៅយើងក៏ប៉ុន្តែឆ្ងល់ថាតើមានបញ្ហាអីកើតឡើងនៅក្នុងកន្លែង Tower មួយនឹងក៏ប៉ុន្តែយើងអាចទីបានទេដោយសារតែយើងមិនគ្រូទីទេដល់ពេលយើងហាយធ្វើការដើរទៅលើម្ដងទៀតគឺក៏បានឃើញថាមានឆេះមួយក៏ប៉ុន្តែដល់ពេលយើងបើកឆេះហ្នឹងមកគឺយើងមានអាធំរបៀបជាថោធំនៅខាងក្នុងហ្នឹងរបៀបដូចអិនឆានឲ្យយើងមកអញ្ចឹងណាអញ្ចឹងខ្ញុំមានអារម្មណ៍ថាឆ្ងល់ខ្លាំងមែនតើដល់ពេលដល់វាអិនឆានមកអញ្ចឹងថាយើងគួរទៅធ្វើរបៀបមិនទៀតហើយអាណាគេអ្នកអិនឆានយោងទៅតាមការវ៉ាស់ស្ទង់កម្ដៅក្នុងការមើលវីដេអូនឹងយើងក៏បានដឹងថាអ្នកដែលកំពុងបើកឆេះនឹងគឺគេភ័យព្រួយមែនតើអ្នកឆ្ងល់ថាអាណាគេដាក់អិនឆានថាខ្លួនឯងគេជាអ្នកអិនឆានឬក៏គេដេកយសបអិនឆានឬក៏មិត្តភ័ក្ដិនៅក្បែរខ្លួនរបស់គេជាអ្នកអិនឆានអញ្ចឹងទៅគេក៏បានធ្វើការរត់ចុះពី Tower នឹងដើម្បីចេញទៅខាងក្រៅវិញដោយមិនមានភាពភ័យខ្លាចទៅឡើយហើយយប់ក៏បានខិតចិត្តក្តិតក្រំដល់ហើយនៅពេលឃើញព្រះអាទិត្យចឹងទៅមានអារម្មណ៍ថាភ័យខ្លាចកាន់តែខ្លាំងនៅពេលដែលដែលលេបឆ្មាអឺរ៉ាដូចជាអ្នកគ្នាបានលើអញ្ចឹងថាសលេងនោះគឺមិនមែនសលេងមិនឃ្លាំងទេគឺសលេងខ្មោចឧបកិច្ចដែលឆ្នះហើយអ្នកគ្នាច្បាស់ជាមានអារម្មណ៍ថាភ័យខ្លាចព្រឺព្រួយទិញទូចហើយមានក៏រៀបថាឆ្ងល់ថាធ្វើអញ្ចឹងដើម្បីអីហើយក៏ប៉ុន្តែដូចអ្នកគ្នាដឹងអញ្ចឹងថា
ថ្ងៃមិញឃើញអញកំពុងបញ្ចូលសលេងទេមិញនេះវិញអញត្រូវធ្វើសម្ដែងខ្មោចទេអត់មើលពេលមើលវេលាដោយអ្នកគ្នាបានឃើញអញ្ចឹងថាអ្នករីវីយូនេះវាខ្លាចខ្មោចទេដោយសារតែអ្នកខ្មោចវានៅចិត្តខ្លួនដែរទេអញ្ចឹងហើយយើងក៏បានទៅធ្វើរបៀបភ័យខ្លាចមើលនៅក្នុងវីដេអូនឹងអញ្ចឹងឯងដោយអ្នកគ្នាឃើញនៅក្នុងវីដេអូនឹងអញ្ចឹងថាម្នាក់នឹងគឺភ័យខ្លាចខ្មោចតែនៅតែពលឺប្រច័នគេភ្លឺចាំងចាំងចង់ជាងថោចទៀតរីវីយូអត់ដឹងថាគេដល់ដំណាក់កាលត្រូវពេលថ្ងៃឥឡូវដល់ពេលថ្ងៃចាត់ទុកថាយកមិញគឺជាសុបិនចុះឥឡូវងើបពីដេកមកគឺយើងមានតណាតណីទេកន្លែងដាកន្លែងអីហ្នឹងគឺនៅកន្លែងតដាហើយថោចយើងប្រើអស់រយៈពេលមួយថ្ងៃហ្នឹងគឺយើងឃើញហើយយើងបានឃើញថាកន្លែងនេះគឺជាកន្លែងចតរបស់ UFO ទៅណាគេដាក់ TNT ចំនួន5 6គ្រាប់ផ្ទុះលេងឲ្យខ្ទាតពេញនឹងយើងទៅដើម្បីឲ្យវាបង្កើតជាលក្ខណៈថាស៊ីនមួយដែលមានគួរឲ្យខ្លាចយើងក៏បានសម័យទៅពេលយប់មិញទៅថាយប់មិញយើងដើរកាត់កន្លែងហ្នឹងទៅយើងក៏បានឃើញមានប្រហែងប្រហោងកន្លែងហ្នឹងដូចគ្នាក៏ប៉ុន្តែមិនមែនកន្លែងហ្នឹងទេគឺកន្លែងផ្សេងអញ្ចឹងណាទាំងហើយវាបង្កើតឲ្យវាមានចម្ងល់មួយថាអេណាគេអ្នកផ្ទុះណាគេអ្នកធ្វើឲ្យខ្ទេចអីអញ្ចឹងណាម៉ាក់អូយីមែនប៉ុនសាហាអ្នកដែលធ្វើនេះហើយយើងក៏បានឃើញថាឥឡូវយប់ទៀតហើយមិនដឹងថាឥឡូវហ្នឹងក៏ឬក៏គេសម័យសម័យទេដូច្នេះខ្ញុំគេចាប់ចូលសលេងតាណាអ្នកគ្នាឃើញពលឺក្រហមចិត្តដាតរោតាណាឃើញប្រច័នទៅចង់ខ្លាចដំណាក់កាលវាភេបំទៅវាមិនបានឥឡូវយើង skip ទៅដល់កន្លែងជួបខ្មោចក្នុងវីដេអូនឹងហ្មងទៅអញ្ចឹងអីគេសលេងអីហ្នឹងអូយញ៉ាំមកក្រៃមកខ្ញុំនៅក្រៃឯងហើយញ៉ាំមកក្រៃមក Credit video goes to Regaloom Creepy Pasta